ថោនិយាយសូមជួនរឿងកុងហ៊ានព្រៃភ្នំក្រំថ្មនាពេលរសៀលខ្យល់បក់បោកមកត្រជាក់ស្រេបប៉ុន្តែនៅលើដងផ្លូវលំឆ្ងាយដាច់ស្រយាលមានមនុស្ស3នាក់កំពុងតែដើរបណ្ដាជជែកគ្នាបណ្ដាយ៉ាងអ៊ូអែហាមើលចុះអូនទាំងពីរព្រៃព្រឹក្សាដ៏ធំល្វឹងល្វើយនេះពិតជាស្រស់ស្អាតខ្លាំងណាស់តាមានអ្វីគួរឲ្យខ្លាចទៅបងកុងអើយបងកុងនិយាយទៅរួចទេបងនេះគឺព្រៃធំណាស់ហើយលើថាមានខ្លះសាហាវចាប់ដេញខំមនុស្សទៀតបងកុំធ្វើជាអួតពេកមែនហើយបងកុងខ្ញុំនាងកំនេះភ័យឡើងចង់លេចនោមទៅហើយដៃកាន់តែដបងឈើមួយប៉ុណ្ណោះបើជួបខ្លាមែនតើពួកយើងរត់រួចទេបងអូហូនាងកុំអើយនាងកុំបារម្ភឲ្យសោះប្រុសទ្រូង5ហាត់ដូចជាបងគង់នេះធ្លាប់រៀនសូត្រក្បាច់គុនរាប់ឆ្នាំខ្លាមួយក្បាលគ្រាន់តែជួបបងមុខជាលុតជង្គង់សំពះមិនខានទេចាស់លោកប្តីកុំឲ្យតែពេលឃើញខ្លាមែនតែនស្រាប់តែរត់មុនគេចោលប្រពន្ធទាំងពីរទៅចុះណាខ្ញុំចាំមើលទេនិយាយមិនទាន់ផុតពីមាត់ផងស្រាប់តែហ្វូងបក្សាបក្សីដែលកំពុងតែទុំនៅលើមែកឈើហើយស្រែកផ្អើលឆឡោពេញព្រៃស្ងាត់អូយបងអាំបងគង់មើលហ្វូងបក្សីហើបផ្អើលនោះចុះសំឡេងអីនឹងបងគ្មានអីទេដឹងអូនប្រហែលជាគ្រាន់តែខ្យល់បក់ខ្លាំងពេកតារំពេចនោះសំឡេងស្រែកសន្ធាប់យ៉ាងខ្លាំងសែនគួរឲ្យរន្ធត់ក៏បានបន្លឺឡើងពីក្រោយកំពតព្រៃខាងមុខស្លាប់ហើយខ្លាធំស្ទុះមកហើយបងកុងជួយផងម៉ែអីជួយផងវាលោតសំដៅមកពួកយើងហើយបងគង់វាយវាទៅបងអូយម៉ែអើយខ្លាពិតមែនជួយខ្ញុំផងរត់ចូលរោងឈើមុនហើយហាបងកុងរត់ចោលពួកខ្ញុំមែនតើហ្នឹងអូយនាងកុំគ្មានសង្ឃឹមលើប្តីកំសាកនេះទេកាន់តែបងឲ្យជាប់មែនហើយបងអាំស្លាប់ក៏ស្លាប់ទៅពួកយើងព្រួតគ្នាវាយវាកុំឲ្យវាខំយើងបានវាយទៅក្នុងខណៈពេលដែលប្រពន្ធទាំងពីរកំពុងតែព្រួតគ្នាវាយប្រយុទ្ធនឹងខ្លាសាហាវងាកមកមើលអ្នកគង់ឯនេះវិញអូយទៅជួយផងខ្លាកុំខំខ្ញុំអីខ្ញុំខ្លាចណាស់នាងអាងអាំនិងនាងគុំបានវាយខ្លានោះយ៉ាងខ្លាំងក្លារហូតដល់វាដួលរមៀលដេកស្លាប់នៅនឹងដីហេហត់ឡើងចង់ដាច់ខ្យល់ទៅហើយងាប់បាត់ហើយនាងកុំអើយខ្លានេះងាប់បាត់ហើយពិតមែនហើយបងអាំវាលេងកំរាកហើយអូយចុះប្តីអស្ចារ្យរបស់យើងទៅពួននៅឯណាហើយនឹងអូនអាំអូនគុំខ្លាចេញទៅបាត់ហើយមែនទេបងចេញទៅបាននៅចាចេញមកចោះលោកមេតបអើយខ្លាគេវាយងាប់ដេកស្ងៀមដេកគល់ឈើទៅហើយគ្រាន់តែឮថាខ្លាស្លាប់ភ្លាមស្រាប់តែអ្នកកងស្ទុះមនីចេញពីរោងឈើទាំងខ្លួនប្រឡាក់ប្រឡោដីនិងទឹកនោមរួចទាញដំបងមកសង្គ្រប់វាយខ្លាងាប់ស្រាប់នោះយ៉ាងខ្លាំងបន្ថែមទៀតណែងាប់ទៅអាខ្លាចង្រៃហ៊ានលោតមកខំប្រពន្ធអញផងជួបស្នៀតគុណបងគង់វាយថែម10ដំបងទៀតអូបងកងអើយបងកងខ្មាស់ឆ្កែខ្លះផងបងខ្លាគេវាយងាប់ហើយធ្វើជាមកវាយថែមទៀតប្រុសអីក៏កំសាក់ញីម្លេះបងពួកនាងឯងស្ងៀមមាត់ទៅកុំមកនិយាយរំលោភលើប្តីមិនដែលកាលណាមានស្រីឯណាហ៊ានវាយខ្លាស្លាប់នោះទេមានតែប្រុសដូចជាបងគង់នេះទេទើបហ៊ានវាយខ្លាទាស់តែស្លាប់បានចុះពេលខ្លះស្ទុះមកដំបងនរណាគេរត់ចូលទៅក្នុងរោងឈើញ័រដៃញ័រជើងរហូតលេចនំពេញខោនឹងបងហានោះមិនមែនបងខ្លាចទេគឺបងរត់ចូលទៅរៀបចំយុទ្ធសាស្ត្រគុនក្នុងរោងឈើសោះណែកុំនិយាយច្រើនជួយបងបោចវល់ចងខ្លានេះហើយពួកយើងសែងវាចូលទៅក្នុងស្រុកទៅបងនឹងបង្ហាញឲ្យអ្នកស្រុកឃើញពីភាពអង់អាចរបស់បងលុះសែងខ្លាដ៏ធំសម្បើមនោះចូលទៅដល់ក្នុងភូមិស្រាប់តែផ្អើលអស់អ្នកស្រុកមកមើលយ៉ាងត្រៀបត្រាអូព្រះអើយ
នោះមិនមែនជាក្លាសាហាវដែលធ្លាប់ខំស៊ីគោក្របីពួកយើងទេឬតើអ្នកណាជាអ្នកសម្លាប់វាបានទៅពិតជាអស្ចារ្យមែន ជំរាបពូពូទាំងអស់គ្នាការប៉ះទៅគឺខ្ញុំពីអ្នកស្រីនេះទេដែលព្រួតគ្នាវាទាល់តែស្លាប់រីឯបងគង់ ឈប់កុំស្ដាប់សម្ដីស្រីបន្តិចឯផ្ដេសផ្ដាសឲ្យសោះពួកនាងខ្លាចខ្លាពេករហូតវង្វេងវង្វាន់និយាយមិនដឹងអីហើយមិនដែលស្រីឯណាខ្លាំងពូកែហ៊ានវាយខ្លះស្លាប់ទេមានតែខ្ញុំជាប្រុសនេះទេទើបខ្លាំងពូកែវាយវាស្លាប់បាន អូពិតមែនហើយស្រីទុនខ្សោយម្លេះធ្វើមិនដេចនឹងអាចសម្លាប់ខ្លាធំបែបនេះបានទៅចុះលោកប្អូនគង់ប្រើស្នៀតគុណអ្វីទៅទើបអាចសម្លាប់វាបាន ហាងាយស្រួលណាស់ការដែលខ្លាស្ទុះមកខំខ្ញុំក៏គេចខ្លួនមួយចំហៀងរួចលោតទាត់ជើងពីរកាប់មួយដំងផងត្រូវចំក្បាលវាស្លាប់ភ្លាមនេះមកចុះ អ្នកគុំបានធ្វើកាយវិការលុតក្បាច់គុណវាខ្លាបោកបញ្ឆោតអ្នកស្រុកយ៉ាងសំសួនរហូតធ្វើឲ្យពួកគេកោតខ្លាចនិងឲ្យរហស្សនាមគាត់ថាគង់ហ៊ានចាប់តាំងពីថ្ងៃនោះមកដំណឹងល្បីល្បាញរបស់គង់ហ៊ានបានលើសរសៃទៅដល់ព្រះរាជាទ្រង់ក៏ត្រាស់បង្គាប់ឲ្យយកខ្លួនគាត់ទៅចិញ្ចឹមធ្វើជាសេនាដ៏ខ្លាំងពូកែសម្រាប់ច្បាំងសង្គ្រាមយូរតិចទៅជួនជាមានសត្រូវលើកទ័ពមកច្បាំងយកនគរព្រះរាជាក៏ចាត់សេនាឲ្យយកព្រះរាជសារមកប្រគល់ជូនគង់ហ៊ានភ្លាមគង់ហ៊ានទទួលព្រះរាជសារព្រះរាជាទ្រង់សពព្រះハរតីត្រាស់បង្គាប់ឲ្យលោកដឹកនាំកងទ័ពចេញទៅច្បាំងការពារទឹកដីពីពួកសត្រូវឥឡូវនេះ ឲ្យខ្ញុំទៅច្បាំងសឹកសង្គ្រាមមែនទេលោកសេនាអូយខ្ញុំ មែនហើយលោកជាអ្នកខ្លាំងពូកែចេះគុណវាយខ្លះស្លាប់លើកនេះទឹកដីសង្ឃឹមលើលោកហើយខ្ញុំសូមលាទៅវិញសិន គ្រាន់តែអ្នកនាំសារចាក់ចេញទៅភ្លាមគង់ហ៊ានក៏ភ័យខ្លាំងពេករហូតដួលសន្លប់ស្ទោកស្ដឹងនៅនឹងកន្លែង អូយបងគង់ដួលសន្លប់បាត់ហើយនាងគុំជួយលើកគាត់ឡើងទៅលើគ្រែភ្លាមទៅ ភរិយាទាំងពីរបានជួយគ្រាគង់ហ៊ានឡើងដេកលើគ្រែលុះគាត់ដឹងខ្លួនឡើងវិញក៏ចាប់ផ្ដើមយំសោកបោកខ្លួនដេកសន្ធឹកសន្ធាយអត់បាយអត់ទឹកជាច្រើនថ្ងៃបងគង់អើយបងគង់ក្រោកឡើងពិសាបខ្លះទៅបងហេតុអ្វីបានជាដេកអត់បាយអត់ទឹកធ្វើឲ្យខ្លួនប្រានស្គមរីងរៃបែបនេះ បងមិនស៊ីទេបងចង់ទៅស្លាប់ទេអូនឯងស្ដេចប្រើបងឲ្យទៅច្បាំងសឹកលើកនេះបងត្រូវស្លាប់ពិតប្រាកដហើយគេកាន់ដាវកាន់លំពេងមុតណាមិនមែនដូចខ្លានោះទេបងខ្លាចណាស់ ហើយការអួតប្រាប់អ្នកស្រុកឡើងក្អេងក្អាងឥឡូវដល់ពេលត្រូវទៅច្បាំងមែនតើបែរជាមកដេកយំដូចកូនក្មេងទៅវិញ បងសំពះអូនទាំងពីរហើយជួយបងផងបើបងមិនទៅច្បាំងស្ដេចមុខជាកាន់ក្បាលបងមិនខានទេបងដេកមិនលក់បាយមិននឹកទេអូនអើយ បងអាំអើយឃើញប្តីយើងភ័យខ្លាំងដល់ថ្នាក់នេះពួកយើងជួយគាត់ទៅចាំណាក៏ជាប្តីប្រពន្ធនឹងគ្នាដែរ តែរឿងនេះធំធេងណាស់ណាតែមិនអីទេបងគង់ក្រោកឡើងពីសាបាយឲ្យឆ្អែតងូតទឹកឲ្យស្រួលខ្លួនទៅពួកខ្ញុំទាំងពីរនាក់នឹងធានារឿងច្បាំងសឹកនេះទាំងអស់ ពិតមែនទេអូនទាំងពីរពិតជាជួយបងមែនទេអូយព្រះរស់របស់បងហើយបងក្រោកងូតទឹកស៊ីបាយភ្លាម ពេលវេលាដ៏សែនកលយុគបានឈានចូលមកដល់សំឡេងស្គរសឹកសង្គ្រាមបានបន្លឺឡើងកន្ត្រាក់ស្មារតីកងទ័ពគ្រប់ទិសទីគង់ហ៊ានដែលទទួលបានការលួងលោមពីភរិយាទាំងពីរបានរៀបចំខ្លួនយ៉ាងសមសួនរួចចូលក្រាបអង្គមលាព្រះរាជាដើម្បីចេញទៅច្បាំងការពារនគរ អូយម៉ែអើយម៉ែកម្ពស់ដំរីសឹកនេះខ្ពស់ម្ល៉េះបងវិលមុខណាស់អូនអាំអូនកុំអើយ បងគង់អង្គុយឲ្យត្រង់ខ្លួនឡើងកុំញាត់ទៅត្រើតបែបនេះអីនាំឲ្យបាក់មុខមាត់មេតបអស់ហើយ មែនហើយបងកាន់ខ្សែតំអាតដំរីឲ្យជាប់ទៅកងទ័ពរាប់ម៉ឺនអ្នកកំពុងតែសម្លឹងមើលមកបងពីក្រោយហើយណា ប៉ុន្តែបងខ្លាចណាស់នោះមើលទៅខាងមុខចុះកងទ័ពសត្រូវមកដូចស្រមោចអោព្រះអើយច្រើនណាស់ លុះក្បួនទ័ពធ្វើដំណើរទៅជិតដល់ខ្មាំងសត្រូវគង់ហ៊ានភ័យស្លន់ស្លោខ្លាំងពេករហូតលិចនោមលិចលាមកពេញក្បាលដំរីដៃជើងញ័រទៅត្រើតដោយគេអង្រួនក្បាលដំរីយ៉ាងខ្លាំង អូយក្លិន
ក្លិនអីនឹងបងគង់ស្លាប់ហើយបងលេចអាចលេចនោមដាក់ក្បាលដំរីសឹកបាត់ទៅហើយ បងគង់កុំញ័រខ្លួនខ្លាំងពេកដំរីវាផ្អើលជួយផងដំរីវាស្មានថាបងបញ្ជាឲ្យវាបោលទៅមុខហើយសត្វដំរីសឹកគិតស្មានថាម្ចាស់ញាក់ជើងអង្រួនក្បាលបញ្ជាឲ្យសម្រុកចូលក៏បោលសម្រុកសម្ដៅទៅរកកងទ័ពខ្មាំងសត្រូវមុនគេបង្អស់គ្មាននរណាតាមទាន់ឡើយ អូយកុំទៅជប់តែអាដំរីចង្រៃជួយខ្ញុំផងខ្ញុំចង់ត្រឡប់ទៅផ្ទះវិញ កងទ័ពទាំងអស់គ្នាមេទ័ពគង់ហ៊ានដ៏អង្អាចសម្រុកទៅម្នាក់ឯងហើយពួកយើងសម្រុកចូលទៅច្បាំងជួយលោកមេទ័ព អូលោកមេទ័ពគង់ហ៊ានពិតជាខ្លាំងពូកែនិងគ្មានភាពភ័យខ្លាចសោះឡើយសម្រុកចូលទៅច្បាំងកុំឲ្យចាញ់ភាពក្លាហានរបស់លោកមេទ័ព ឯកងទ័ពខ្មាំងសត្រូវកាលបើឃើញមេទ័ពខ្មែរជីកដំរីបំបោលសម្រុកចូលមកយ៉ាងសាហាវខូខើឥតខ្លាចញញើតសេចក្តីស្លាប់បែបនេះក៏គិតស្មានថាជាមេទ័ពទេវតាដ៏មានមហិទ្ធិឫទ្ធិពួកគេភ័យស្លន់ស្លោបាក់ទ័ពរត់យកប្រាស់អាយុរៀងខ្លួនខ្ចាត់ខ្ចាយអស់ទៅដោយមិនទាន់ទាំងបានច្បាំងគ្នាត្រឹមមួយលំពេងឡើយ ហាឃើញទេពួកខ្មាំងសត្រូវគ្រាន់តែឃើញក្បាច់គុណដំរីហោះរបស់បងគង់ក៏រត់ប្រាស់អាយុបាត់អស់ទៅហើយ ជំរាបលោកមេទ័ពពួកយើងឈ្នះសង្គ្រាមហើយតែហេតុអ្វីបានជាមានក្លិនស្អុយលាមកនិងនោមពាសពេញក្បាលដំរីបែបនេះបាន យេអាកូនទាហាននេះឆោតល្ងងម្លេះកំពុងតែប្រយុទ្ធគ្នាយ៉ាងសាហាវនៅលើក្បាលដំរីបើខ្ញុំឈប់ដោះទុកសัตว์តើមិនត្រូវខ្មាំងវាកាប់ស្លាប់ឥតអំពើទៅហើយទេឬ អូពិតមែនហើយលោកមេទ័ពសុកចិត្តលះបង់សេចក្តីខ្មាស់អៀនដើម្បីជ័យជំនះរបស់នគរពួកយើងពិតជាកោតខ្លាចខ្លាំងណាស់ ក្រោយពីបានឈ្នះទ័ពត្រឡប់មកវិញព្រះរាជាទ្រង់ត្រេកអរជាខ្លាំងក៏ប្រោសប្រទានយសសក្តិជានាមឺនធំនិងទ្រព្យសម្បត្តិគ្រឿងបណ្ណាការជាច្រើនសន្ធឹកសន្ធាប់ដល់គង់ហ៊ានចាប់តាំងពីថ្ងៃនោះមកគង់ហ៊ានកាន់តែអួតក្អេងក្អាងខ្លាំងឡើងប៉ុន្តែមិនយូរប៉ុន្មានមានគ្រោះភ័យថ្មីមួយទៀតបានកើតឡើងក្នុងនគរមានសត្វក្រពើសាហាវមួយក្បាលតែងតែដេញខំបំផ្លាញទូកកណូតនិងស៊ីមនុស្សម្នាដែលរកស៊ីតាមជើងទឹកធ្វើឲ្យគ្មាននរណាហ៊ានចុះទឹកឡើយព្រះរាជាក៏ត្រាស់បង្គាប់ឲ្យគង់ហ៊ានទៅកម្ចាត់ក្រពើនោះភ្លាម អូនហើយលើកនេះបងស្លាប់ពិតមែនហើយក្រពើសាហាវនៅក្នុងទឹកតើឲ្យបងគេចវេះទៅពួននៅឯណាបានទៅ បងគង់កុំយំអីព្រះរាជអង្គការមិនអាចទៅតឹងបានឡើយបងត្រូវតែទៅ បើត្រូវក្រពើខំស្លាប់ក្នុងទឹកបងសុកចិត្តទៅលូតទឹកសម្រាប់ខ្លួនឲ្យក្រពើខំស៊ីតែម្ដងទៅល្អជាងត្រូវស្ដាច់កាត់ក្បាលបងសម្រេចចិត្តហើយអូន គង់ហ៊ានបាននាំកូនក្មួយនិងមហាជនជាច្រើនទៅកាន់កំពង់ទឹកដើម្បីចាប់ក្រពើដោយមានមនុស្សមកចាំមើលយ៉ាងពាសពេញច្រាំងទន្លេនៅត្រង់ច្រាំងទឹកនោះមានដើមឈើពីរដើមដុះជិតគ្នាបង្កើតបានជាប្រកៀបយ៉ាងចង្អៀតគង់ហ៊ានក្រឡេកឃើញក្រពើហែលមកជិតក៏ស្ទុះលត់ចុះទឹកក្នុងបំណងឲ្យក្រពើខំស្លាប់តែដោយសារសូរសន្ធឹកដ៏ខ្លាំងនៃការលោតរបស់គង់ហ៊ានធ្វើឲ្យសត្វក្រពើភ្ញាក់ព្រឺតស្ទុះហក់ឡើងលើគោកទៅពាក់កណ្ដាលខ្លួនជាប់នៅក្នុងប្រកៀបឈើទាំងពីរនោះរុញទៅមុខមិនរួចថយក្រោយមិនរួច ហាក្រពើជាប់ប្រកៀបឈើបាត់ទៅហើយណែពួកកូនក្មួយទាំងអស់គ្នាលឿនឡើងយកលំពែងមកចាក់កាប់វាឲ្យស្លាប់ភ្លាមទៅ ហ្វូងមនុស្សដែលមកចាំមើលទាំងអស់គិតស្មានថាគង់ហ៊ានខ្លាំងពូកែអស់ចារហូតដល់ចុះទឹកទៅចាប់ក្រពើក្រវ៉ាត់បោះឡើងមកលើគោកឲ្យជាប់នឹងប្រកៀបឈើក៏នាំគ្នាកោតខ្លាចនិងសរសើរមិនដាច់ពីមាត់ ក្រាបទូលព្រះករុណាជាអម្ចាស់ជីវិតលើត្បូងទូលព្រះបង្គំបានចាប់ក្រពើសាហាវនោះបោះឡើងលើគោករួចសម្លាប់វាបានសម្រេចហើយព្រះអង្គ ល្អណាស់កងហ៊ានពិតជាមហាសេនាដ៏មានគុណបំណាច់ចំពោះជាតិរាស្ត្រមែនយើងនឹងប្រោសប្រទានយសស័ក្តិឲ្យកាន់តែធំជាងមុននិងទ្រព្យរង្វាន់ជាច្រើនទៀតដល់ឯង ចាប់តាំងពីពេលនោះមកគង់ហ៊ានរស់នៅយ៉ាងមានសុភមង្គលនិងយសសកម្មថ្កើងដោយសារតែមានភរិយាដ៏ឆ្លាតវៃទាំងពីរនៅពីក្រោយខ្នងជានិច្ចនេះហើយដែលបុរាណលោកពោលថាសំណាប់យងដីស្រីយងប្រុសប្រសិនបើគ្មានស្ត្រីដ៏រឹងមាំនិងឆ្លាតវៃទាំងពីរអ្នកនេះទេម្លេះសំគង់ហ៊ានប្រកាសជាគ្មានជីវិតរស់នៅនិងទទួលបានបុណ្យស័ក្តិធំធេងបែបនេះឡើយ